បាទសូមអរគុណអឺចំពោះនេះមានរដ្ឋសំខាន់ណាបាទមែនទេខ្ញុំចង់បញ្ជាក់បន្ថែមថាយើងមិនទាន់មានរបាយការណ៍ឬតួលេខមួយវាស់វែងថាកម្រិតយល់ដឹង digital របស់ប្រជាពលរដ្ឋកម្ពុជាទាំងមូលប្រមាណទេពួកយើងមានរបាយការណ៍ដែរប៉ុន្តែបាច់តម្លៃថាដល់កងកងខ្ញុំចង់ជំរាបថាបើយើងមើលរបាយការណ៍របស់ UNDP ដែលធ្វើលើអក្រកម្ម digital នៅឆ្នាំ2020ប៉ុន្តែគាត់ធ្វើនៅក្នុងក្រុមមនុស្សជាសិស្សនៅវិទ្យាល័យនិស្សិតសាកលវិទ្យាល័យហើយនឹងបុគ្គលឬក៏នយោជកដែលធ្វើការនៅស្ថាប័នវ័យក្មេងហ្នឹងគាត់រកឃើញថា 49% ចេះ digital ជាមូលដ្ឋានណានិយាយថាអាចប្រើប្រាស់ digital ឲ្យបានតែម្ដងបាទហើយដល់ like អ្វីដែលលោកសិដ្ឋាបានលើកឡើងមិញនេះជារបាយការណ៍ក្រោយដែលគាត់ធ្វើតែក្នុងទាំងកោមនិស្សិតទេតែគាត់ចង់រៀនជំនាញ digital 100% 30% ហ្នឹងណាបាទអញ្ចឹងហើយបានជាយើងត្រូវយល់ថាមែនតែនទៅយើងអាចមានច្រើនជាងហ្នឹងតើអាចច្រើនជាងហ្នឹងខ្ញុំអាចមានតម្លៃបឋមថាបើគិតពីពលរដ្ឋទូទៅតែម្ដងប្រហែលជាខ្ទង់ 40% ដែរបាទប៉ុន្តែតួលេខហ្នឹងវានៅតិចទៀតមួយបណ្ដាប្រទេសរដ្ឋជាដើមប៉ុន្តែក្នុងស្ថានភាពប្រទេសកម្ពុជាបច្ចុប្បន្នយើងគួរតែចាប់យកឱកាសហ្នឹងហើយពង្រឹងចំណេះដឹងបឋមទៅដល់ប្រជាពលរដ្ឋយើងតាមរយៈអញ្ចឹងបាទអាហ្នឹងជារឿងទី1ដែលចង់បញ្ជាក់ជាផែនការវែងឆ្ងាយតែម្ដងថ្មីថ្មីនេះរដ្ឋាភិបាលតាមរយៈក្រសួងពាណិជ្ជកម្មទូរគមនាគមន៍បានដាក់ជាហៅថាផែនទីបង្ហាញផ្លូវក្នុងការវត្តជំនាញ digital នៅក្នុងនោះលោកបានដាក់កម្រិតថាត្រឹមឆ្នាំ2035ហ្នឹងយើងនឹងត្រូវបញ្ជូននិស្សិតទៅបរទេសទាំងថ្នាក់ក្រោយឧត្តមសិក្សាថាថ្នាក់កម្រិតចាប់ពីអនុបណ្ឌិតឧត្តមឡើងហ្នឹងឲ្យបាន 10,000 នាក់បាទក្នុងរយៈពេលពីនឹងរហូតដល់2035យើងមានរំដាស់តិចមែនបាទតែមុន10000អ្នកច្រើនណាស់ pool ហ្នឹងណាបាទហើយនឹងនិស្សិតដែលចូលរៀនជំនាញ digital ត្រូវតែម្ដុំប្រហែលជាតាមឆ្នាំតាមដំណាក់កាលពីឆ្នាំ2024រហូត2027ឲ្យមាន 15% នៃនិស្សិតដែលបញ្ចប់ខ្ញុំសរសើរទូរយៈភូមិទាំងអស់គាត់អាច 15% អាចចូលទៅរៀនវិស័យ digital ហើយចាប់ពីឆ្នាំ2028ដល់2031អាចឡើងដល់ 20% ហើយពី2032ដល់ 35 ឡើងដល់ 25% ត្រង់នេះខ្ញុំចង់ជំរាបថាជាតួលេខតែម្ដងយើងមាននិស្សិតប្រហែលជាខ្ទង់ជារួមមក 200,000 នេះបច្ចុប្បន្ននេះប្រទេសកម្ពុជាហ្មងដែលកំពុងតែរៀនថ្នាក់បញ្ញាបត្រគ្រប់មុខជំនាញទាំងអស់ហើយ 200,000 នេះជាលេខមួយអញ្ចឹងក្នុងហ្នឹងត្រឹមតែយើងនិយាយហ្នឹងគឺ 10% នៃ 200,000 ហ្នឹងគឺរៀនជំនាញ digital បាទហើយប៉ុន្តែមិនប្រកាសថាពួកគាត់នឹងរៀនទៅចុងក្រោយទៅចប់ទាំង 10% ទៅវាអាចជួសចម្ដាមអញ្ចឹងណាអាចគាត់អាចប្រជុំការសិក្សាឬក៏ផ្លាស់ប្ដូរជំនាញចម្ដាមអញ្ចឹងមែនទេទៅយើងមានផែនការឲ្យទៅហើយជារដ្ឋាភិបាលហ្នឹងថាដូចខ្ញុំបញ្ជាក់ជូនមកអញ្ចឹងហើយក្នុងមួយដំណាក់កាលគឺយើងត្រូវបណ្ដុះបណ្ដាលចង់ថាជាអ្នកដែលចង់រៀនជំនាញជាវិជ្ជាជីវៈជា TVET ណាបាទតាមដែលគេតាមរបាយការណ៍គឺថាត្រូវឲ្យបាន3ឆ្នាំដំបូងហ្នឹងគឺ5000 3ឆ្នាំក្រោយទៀតហ្នឹងក៏5000ហ្នឹងទៀតក៏5000ដែរចាំបញ្ជាក់យ៉ាងដើម្បីរួមចំណែកបំពេញតម្រូវការនៃការប្រើប្រាស់កម្លាំងពលកម្ម B ផងទៅក្នុងទីផ្សារបាទ